بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله أنا يوم جود الحديث في روي كمبون تاتتين أخن أبابني عن أبي حميد عبد الرحمن بن سعد الساعدي رضي الله عنه قال استعمل النبي صلى الله عليه وسلم رجلا من الحزن يقال له ابن اللطبية على الصدقة، فلما قدم قال هذا لكم وهذا أهدي إليه، فقام رسول الله صلى الله عليه وسلم على المنبر فحمد الله وأثنى عليه. الحديث رواه البخاري ومسلم. نقرأ حديث لي نبي صلى الله عليه وسلم بان جتن صحابة من يأوي داء برمول برم زكاة بينو كم من كي هدية رموي قف دار جيوم داء قوت هاي قوت كتا ننج جيرو با قوت بان تاي نبي صلى الله عليه وسلم بان حام قوت بي تنبو بابي حام قوت من اي تدول جو قرب بان نمتي جم نين نقرأ حديث لي بجيب ران يوم برم حديث لي نا أبي عبد الرحمن بن سعد الساعدي رضي الله عنه بان نجيتها استعمل النبي صلى الله عليه وسلم رجلا من الأزد يقال له ابن اللطبية. نبي صلى الله عليه وسلم بان جتان برهم رياء أبي قال سبون أزد دائل كي أوج موتها قرنو كي عبد الله بن لطبية على صدقاء قرن برمول قرن زكاة មានថាណាប៊ីបានចាត់តាំងបរិមម្នាក់នេះឲ្យដើរប្រមូលទ្រព្យសម្បត្តិពីបនីសូលេកយ៉ាងពួកគាត់សម្ព័ន្ធផ្សេងគាត់ជាគាត់សម្ព័ន្ធផ្សេងឯអ្នកដែលត្រូវយកសម្បត្តិវិញនោះពីគេនោះគឺជាគាត់សម្ព័ន្ធផ្សេងទៀតអញ្ចឹងណាប៊ីចាត់តាំងបរិមម្នាក់នេះឲ្យមាននីតិធ្វើបែបនេះ فَلَمَّا قَدِمَ នៅពេលដែលគាត់ប្រមូលទ្រព្យសម្បត្តិមកបានហើយគាត់ក៏ត្រឡប់មកជួបណាប៊ី ṣ ល្លោះ ហ្វាលីវិសាំវិញقال هذا لكم وهذا أهدي إلينا نبينا قد أثنى جه قد برام نبيا نيه كي سمراب أبو نيه من أثنى سمراب نا إسلام سمراب نا مسلمين أين جن تاو نجي صدقاء وهذا أهدي إليا حي نيه كي جي ربا دا كي بدال أم نوي دا كيام نيه كي صدقاء دا كي صدقاء بان موي كيام من أثنى بينا دا قد يوك ربا دا كي نيه تا أي نبي صلى الله عليه وسلم نو كي قد باين جي تا أني جي ربا زكاة أني جي ربا كيام نكي بان بدال أكيام نن كان جي جن هذا لكم وهذا أهدي إليه. ثم فقام رسول الله صلى الله عليه وسلم على المنبر بنو نبي صلى الله عليه وسلم بان لان تل منبر يعني بان كلاين سندرا كتها فحمد الله وأثنى عليه دلوك بان نسسا تجيبو الله سبحانه وتعالى. ثم قال هل لوك من بساحة كراي موك لوك من بساحة جد أما بعد فإني أستعمل الرجل منكم على العمل مما ولا لله قد نح كيوم بان جاك تان بورا منيا كنو جمنا بوا نيا أوي كروب كروب نكا أوي تفو تنو وي وي موي جيه تنو وي دي الله سبحانه وتعالى بان بدول أوي كيوم مني تا رسول الله بان جاك تان بورا منيا أوي تنو promo ត្រង់សម្បត្តិហ្នឹងហើយប៉ុន្តែរ៉ូសូឡអត់បាននិយាយចំចំថាបុគ្គលនេះឬក៏បុគ្គលនោះទេតែណាប៊ីនិយាយទៅទៅណែណាប៊ីនិយាយទៅទៅគឺគាត់មិនសំដៅទៅលើបរិះម្នាក់ហ្នឹងឲ្យពិតប្រាកដដើម្បីឲ្យគេដឹងទីទេគាត់និយាយទៅទៅថាគាត់បានចាត់តាំងបរិះម្នាក់ឲ្យធ្វើការងារអ្វីមួយជាការងារដែលអល់ឡោះសម្បត្តិចាត់តាំងគាត់ឲ្យធ្វើមានន័យថាគាត់ប្រគល់ការងារហ្នឹងឲ្យអ្នកផ្សេងធ្វើفياتيني فيقول سراب តែម្នាក់ហ្នឹងជួបមកជួបខ្ញុំនេះណាប៊ីកនិយាយទៅណាស្រាប់តែម្នាក់ហ្នឹងមកជួបខ្ញុំហើយជា5ខ្ញុំថាអញ្ចឹង هذا لكم وهذا اهن وهذا هديه اهديت الي នេះជារបស់ពួកអ្នកនេះសម្រាប់ពួកអ្នកមានន័យថាសម្រាប់អ្នកដែលក្រីក្រដែលត្រូវហូបសកាត់ណាប៉ុន្តែនេះរបស់នេះផ្សេងទៀតវាជារបស់ដែលគេផ្ដល់មកខ្ញុំនេះណាប៊ីនិយាយប្រាប់ចឹងថាបរិះម្នាក់ហ្នឹងនិយាយចឹងតែបែងចែកអានេះជារបស់ zakat នេះជារបស់គាត់ដែលគេប្រទានឲ្យគាត់ណាយ៉ាងគេសន្តកោឲ្យគាត់គេផ្ដល់ដំណោយដល់គាត់ណាយ៉ាងកាត់ណាប៊ីនិយាយប្រាប់ថាចឹង أَفَلَا جَلَسَ فِي بَيْتِ أَبِيهِ أَوْ أُمِّهِ حَتَّى تَأْتِيَهُ هَدِيَّتُهُ إِنْ كَانَ صَادِقًا ណាប៊ីថា
برسنا بكي لجي تين ترام قد بقات مين كي جلي أساجرات تين ترام نو هات أي بان جي كي نن من أن كوي نخلان بتي هكو مناي ربا كي تاو دم بي أوي هدي يارو كو أم ناي بان مدار كي مين اي تحان برسنا با منا نن تين ترام قد بقات مين نن تبتي هنن تاو جام بكي أوي بدان مناي آقا جام كي صدقا آي قا تاو مول هات أي بان جي كي صدقا نبي نن دوي ពេលដែលគាត់ទៅប្រមូលទ្រព្យវិញអញ្ចឹងអ្នកដែលសន្តិកោឲ្យគាត់នៅពេលនោះអាចថាមានចេតនាចង់ឲ្យអ្នកដែលទៅដកហ្សាកាតទៅទទួលយកហ្សាកាតហ្នឹងបន្ធូរបន្ថយពីហក់របស់គាត់ដែលត្រូវចេញហ្សាកាតហ្នឹងចា៎នប៊ីក៏ថាបើមិនចុះបើអ្នកនិយាយត្រឹមត្រូវឬក៏ប៉ុនប្រកាសមែនទៅតែផ្ទះទៅចាំតែគេផ្ដល់ហ្សាកាតផ្ដល់នេះឲ្យទៅអញ្ចឹងវាអត់មានទេ فوالله لا يأخذ أحد منكم شيئا بغير حقه إلا لكي الله تعالى يحمله يوم القيامة كم سبحان الله نبي جبرات الدين لا يأخذ أحد منكم នៅណាម្នាក់ក្នុងចំណោមពួកអ្នកមិនត្រូវយករបស់អ្វីមួយដែលមិនមែនជាហក់របស់ខ្លួននោះទេព្រោះរបស់ដែលគេផ្ដល់ឲ្យនៅពេលហ្នឹងវាមិនមែនជាហក់ដែលម្នាក់ហ្នឹងត្រូវទទួលយកទេវាមិនមែនជាសិទ្ធិដែលម្នាក់ហ្នឹងត្រូវទទួលបាននោះទេអត់ទេអិលឡាឡាគីយ៉ាឡោះប្រសិនណាបើម្នាក់ហ្នឹងទទួលរបស់ហ្នឹងពេលហ្នឹងឡាគីយ៉ាឡោះម្នាក់ហ្នឹងនឹងជួបអល់ឡោះថ្ងៃកិយាមាតឯណោះយ៉ាហ្មីលូហ៊ូយ៉ាមុនក
ព្រះអង្គបានហាមថាមិនអោយធ្វើចឹងទេ نبي صلى الله عليه وسلم حام فرانك ليني هنا والله لا يأخذ أحد منكم شيئا بغير حقه إلا لقي الله تعالى يحمله يوم القيامة فلا أعرف أن أحدا منكم لقي الله يحمل بعيرا له غرار أو بقرة لها خوار أو شاة تيعر نبي تكيم لن من سقال لنا من أكرم جمعان قولنا لقيد جوب الله تعالى نه ريكون ساتونتا សត្វពូសត្វជៀមដែលវាស្រែកនេះទេពួកនបីកញ្ជាចុះណាស់នៅកន្លែងនេះសូមរ៉ហ្វអាយដៃហ៊ីហាតារូអ៊ីអ៊ឺរ៉ហ្វរ៉ាទូអ៊ីបតៃក្រោយមករ៉ាស៊ូលឡោះក៏បានលើកដៃទាំងពីររបស់លោករហូតដល់ឃើញឃ្លាតសររបស់លោកសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមមានថានបីក៏បានលើកខ្លាំងណាស់ណាហ្វកោនបីមានប្រសាសន៍ថាអញ្ចឹងអល់ឡោះហ៊ុមហាល់បលឡោទុនសាឡាតយ៉ាអល់ឡោះតាខ្ញុំមិនបានផ្សព្វផ្សាយដល់ពួកគេទេឬនប
1นะเตลือในอิสลามในเปโนគេផ្ដល់ហាឌីយ៉ាមកយើងម្ដងណ້ອຍមកឲ្យយើងជាកាដូឬក៏ជាអំណោយអីផ្សេងផ្សេងក្នុងគោលបំណងគេចង់បានអីមួយពីយើងវិញនៅពេលក្រោយគេចង់ឲ្យយើងស្រួលការងារឲ្យគេវិញនៅពេលក្រោយក្រោយអាហ្នឹងវាជារិះវ៉ាត់អាហ្នឹងវាជាអ្វីដែលឈ្មោះពិសាហាផតតែប្រសិនណាបើជាតម្លាប់របស់ម្នាក់ដែលអ្នកឲ្យណាជាតម្លាប់របស់គាត់មុននឹងម្នាក់នេះមានតំណែងទៅទៀតមានថាតាំងពីមុនមកហើយគាត់ធ្លាប់ឲ្យគាត់ធ្លាប់សិទ្ធិគាត់ឲ្យឲ្យអាហ្នឹងវាបានព្រោះច្បាប់អ៊ីស្លាមតម្រូវឲ្យយើងមានការប្រគល់ឲ្យគ្នាឬក៏ហាឌីយ៉ាឲ្យគ្នាទៅវិញទៅមកអញ្ចឹងតែហាឌូតហាប៊ូសល្លឡោហើយសំប្រាប់យ៉ាងដូចនេះមានថាចូលពួកអ្នកផ្ដាល់អំណាចឲ្យគ្នាទៅវិញទៅមកចុះពួកអ្នកហ្នឹងស្រឡាញ់គ្នាណាវីក៏គាត់ទទួលអំណោយដែរពេលណាដែលគេផ្ដាល់ឲ្យគាត់ណាតែសដកាគឺអត់បានទេជាអំណោយជារបស់ធម្មតាឲ្យគាត់បានណាវីសល្លឡោមានប្រសាសន៍ថាអញ្ចឹងលោឌូអ៊ីទូអ៊ីឡាឌីរ៉ូអ៊ីនអូកូរ៉ៃនឡាជាولو اهدي الي ذراعا او كرا الا قبلت صلى الله عليه وسلم ប្រាប់យ៉ាងនេះចឹងក្នុងអត្ថន័យក្នុងហាឌីសនេះនៅពាក្យថា ولو اهدي الي ذراعا او كرا ប្រសិនណាបើគេហាឌីយ៉ាឲ្យខ្ញុំជើងប៉ប៉េជើងមុខជើងក្រោយឯណាដែលមិនមានសាច់តើសោះមានតែឆ្អឹងសុទ្ធបណ្ដោយឲ្យនាវី صلى الله عليه وسلم لا قبلت នាវីថាខ្ញុំនឹងទទួលយកណាអញ្ចឹងចង់និយាយថាវាអត់មានវាមានសាច់ដែរវាមានតិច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 
chẳng là vì sao thăm qua từ thủ liệu mẹ lên trong dễ thả hà đi á cứ à sao các bạn quan tay để về nha để dưỡng đó làm nào hà đi á ao bục quên mình nhận đi để con miền tuần để ti hai dưỡng trong ai con sủng ruột ca nghĩa ai dưỡng được việc cao ấy chỉ đi xoa hay là coi chỉ ở với xem xét à nắng về cho bảo vệ sang hàng khác từ bên tiền chẳng là thằng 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 hà đi này để vì sao sang hàng khác vì bậc ca mùi chủng luôn đây là một một chủng nón cất hà về về là o nè về là o bàn tay để biết sớm mình ăn nhạt áo ít phơi chân một tí là vừa về á từ khu rốt prakarishwa để ba biết sớm ham khoát هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته